ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នេតិព័រមីនថ្មីថ្មីពី channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទប៉ព័រមីនថ្មីក្តៅមែនទែនប្រិមឹកដែលតកតងទៅនឹងមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃឋាប័តជំនាញរៀង AUK มันមានផលប៉ះពាល់ដល់សន្តិសុខសង្គមនោះទេរាជថ្ងៃនេះខ្ញុំពេញ កាលពីពេលថ្មីៗកន្លងទៅនេះ Trailer Bot ចម្រៀង AUK ដែលជាចម្រៀងរបស់ផលិតកម្មកលសីនិវ াত্র ារបស់អ្នកអកញ្ញាវ័យក្មេងចិត្តធัวលេខនិវ াত্র ាមានការផ្ទុះល្បីក៏ក្រើកជាខ្លាំងនៅលើបណ្ដាញសង្គមជាពិសេសបណ្ដាញសង្គម TikTok ដែលมันទាន់នឹងចេញជាវីដេអូពេញផងនោះតែយ៉ាងណាបតចម្រៀងមួយបតនេះត្រូវបានមហាជនអ្នកប្រាណប្រាស់បណ្ដាញសង្គមរីករាយ ថាប៉ះពាល់ដល់ការអប់រំមិនល្អសម្រាប់អ្នកទស្សនាជាដើមជាមួយគ្នានោះដែរមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានចេញមុខអះអាងថាផលិតកម្មមួយដែលថតនូវវីដេអូចម្រៀងបង្ហាញរូបភាពកំភ្លើងជាក្រំមិនមានផលប៉ះពាល់អ្វីដល់សន្តិសុខសង្គមឬវប្បធម៌ជាតិនោះទេសូមបញ្ជាក់ផងដែរថាបទចម្រៀងរបស់ផលិតកម្មកលសីនវត្រា ដែលមានចំណងជើងជាភាសាអង់គ្លេសថា A U O K បានរងការរីកគុណពីសํานាក់មហាជនការរីកគុណនេះຖືលើឡើងបន្តពីបົດចម្រៀង A U O K បង្ហាញជាសាធារណៈនៅលើបណ្ដាញសង្គមដែលមានការចែករំលែកតទៅគ្នាក្រោយពីតារាចម្រៀងដែលច្រៀងបទនេះបានយកកំភ្លើងមកសម្ដែងខ្ជុងជាមួយនឹងការស្លៀកពាក់បែបសាលាកូរ៉េរួមទាំងមាន បញ្ហាញ៉អសរខ្មែរនិងអសរកូរ៉េនៅលើកដាគិនក្នុងនោះម្ចាស់បតចម្រៀងអាយុអូខេកញ្ញាតនច័ន្ទសៃម៉ាបានចេញសំទោសជាសាធារណៈចំពោះចម្រៀងនេះផងដែរដោយគូលបំងរបស់កញ្ញាគឺចង់ឲ្យបតចម្រៀងនេះផ្ទុះក៏ក្រើកល្បីនៅលើឆាអន្តរជាតិក្រៅពីឫគុណអ្នកលេងបណ្ដាញសង្គម Facebook បាននាំគ្នាយករូបតារាចម្រៀងទាំងនោះមកភ្ជាប់ជាមួយអតីតព្រះសង្ឃមួយអង្គ បានយកកំភ្លើងមកលេងនឹងថតបង្ហោះនៅលើបណ្ដាញសង្គមប៉ុន្តែត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយត្រូវបានតុលាការផ្ដន់ទាបទូសឲ្យជាប់ពន្ធនាគារប៉ុណ្ណោះអ្នកណំពាក្យក្រសួងមហាផ្ទៃលោកខ িউ សុភ័ក្របានប្រាប់បណ្ដាញអ្នកសារព័ត៌មានអំពីតាមវីដេអូបាទสมទោវីដេអូក្នុងថ្ងៃអង្គារនេះថាក្រសួងមិនមានវិធីណាកាចាប់ អ្វីលើតារាចម្រៀងក្នុងក្រុមហ៊ុនកាឡាស៊ីនោះទេដោយថាការយកកំភ្លើងជួរមកសម្ដែងក្នុងបទចម្រៀងជាសាធារណៈបែបនេះมันមានផលប៉ះពាល់អវ័យដល់សន្តិសុខទេអូវបដ្ឋ ्वा ជាតិអាចមានប្រាប្រាសកំភ្លើងទេមានតែដាវអីជាដើមយកមកកាពីទឹកដីកម្ចាត់សត្រូវមានរូបដូចនៅអង្គរវត្តកំភ្លើងយើងអាចមានទេកាលចំនួននឹងស្រដៀងគ្នាទៅនឹង ការលើកឡើងនេះដែរអ្នកណនពាកក្រសួងអវបធននិងវិចិត្តសិលបៈលោកឡុងប៊ុនណាស៊ីរិវ័តបានសេរីវ័តសិរីវ័តបានលើកឡើងដែរថាការយកកំភ្លើងមកសម្ដ័យនេះมันមានអវ័យប៉ះពាល់ធ្ងន់ធ្ងរដល់វត្តបពធាជាតិនោះទេអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទតเตតនតឹងបត់អាយអូខេនេះអញ្ចឹងអាចនឹងចាញ់វិញប្រិយមិត្តបាទបត់នេះអាចនឹងចាញ់វិញពីព្រោះអីអ្នកណនពាក បាទពី3ក្រសួងឯនោះបានចេញមុខបាទបកស្រ័យបំភ្លឺតេតងតទៅនឹងករណីគេថាបាទយកកំភ្លើងជាប់មកសម្ដែង MV ហីបាទធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិអីជាដើមហ្នឹងឲ្យប៉ះពាល់ដល់វប្បធម៌ជាតិហ្នឹងឥឡូវនេះគឺឃើញថាមានការស្រ័យបំភ្លឺហើយតេតងតទៅនឹងអត្ថបទព័ត៌មានក៏មានតែបាទប៉ុណ្ណឹងដែរជាចុងក្រោយ admin standard សូមជម្រាបលាបាទ